តោះ Hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះបាត់មុខខ្ញុំរៀងយូរហើយ2 3ថ្ងៃអត់បានចេញវីដេអូថ្ងៃនេះខ្ញុំចេញវីដេអូមកដកលុយពី game B-Man អ្នកនរគ្នាខ្ញុំមកដកចំនួន1ដុល្លារវាគ្រប់1ដុល្លារ10សេនអ្នកនរខ្ញុំលេងគ្រប់ហើយយើងលេង farm ទៅយើង game Speedman ក៏យើងលេងដកបានដែរយើងដកអានេះតិចអានោះតិចទៅវាចូលគ្នាទៅវាបានច្រើនគួរសមបានអ្នកនរគ្នាហើយអ្នកគ្នាកុំភ្លេច download លេងទាំងអស់គ្នានៅក្នុង description របស់ខ្ញុំណាអ្នកនរគ្នា link game ហ្នឹង down ហើយលេងទៅអ្នកនរគ្នាហើយអ្នកខ្ញុំដកហើយឥឡូវខ្ញុំមកដូរឈ្មោះ Gmail PayPal របស់ខ្ញុំធ្វើការដកលុយសិនចាំតិចណាគ្នាកន្លែងនេះយើងពេញ Gmail PayPal អ្នកនរគ្នាហើយខាងក្រោមនេះឈ្មោះ PayPal របស់យើងយើងពេញឲ្យត្រឹមត្រូវយើងពេញឲ្យផ្ទៀងផ្ទាត់ហងអ្នកនរគ្នាហើយអ្នកនរគ្នាមិនហើយលេងអ្នកដែលបានលេងតាមខ្ញុំលេងបានបានហើយហើយសម្រាប់ខ្ញុំលេងអត់បានច្រើនទេលេងដកតិចតួចតិចតួចតែមានន័យយើងសប្បាយចិត្តនឹងការរករបស់ខ្ញុំណាខ្ញុំរកបានតិចតួចតិចតួចសំទៅអី game Fitman ក៏ខ្ញុំគ្រប់លុយដកដែរតែខ្ញុំអត់ទាន់ដកទេចាំមើលវីដេអូស្អែកខ្ញុំនឹងដកចេញជាវីដេអូជូនអ្នកនរគ្នាមើលទៀតចំពោះអ្នកនរគ្នាអត់ PayPal អ្នកនរគ្នាអាចសួរខ្ញុំបានឲ្យខ្ញុំបង្កើតឲ្យខ្ញុំក៏មានទទួលបង្កើតដែរហើយអ្នកគ្នាចង់បង្កើតខ្លួនឯងហើយអាចឆ្ងល់កន្លែងណាសួរខ្ញុំបានកន្លែងបង្កើតហើយនេះខ្ញុំទឹកប្រាក់ចំនួន1ដុល្លារចុច11សេនខ្ញុំដកហើយវាកំពុងតែ processing វាឲ្យយើងចាំខ្ញុំដកហ្នឹងអាគេមួយនេះដូចជារយៈពេលដូចជា30នាទីអីអ្នកគ្នាខ្ញុំផ្លេចបាត់ហើយខ្ញុំដកព្រឹកមិញហើយនៅថ្ងៃហ្នឹងអ្នកគ្នាមើលទៅថ្ងៃទី30អីខ្ញុំដឹងហើយអ្នកគ្នាទី30ហើយហ្គេមនេះយើងលេងគ្រប់លក្ខខណ្ឌវាទៅយើងលេងពេញ mission ចាំថ្ងៃបានហើយអ្នកគ្នាកុំលេងដល់ថ្នាក់ញៀនដល់ថ្នាក់អីអ្នកគ្នាលេងតិចតួចតិចតួចយើង check in វា check map ដោះ map យកលុយទៅកន្លែងនេះយើងលេងដើម្បីពេញ mission ទៅបានដោះ map ដោះអី map នេះយើងអាចទទួលបាន20ឡានអ្នកគ្នាហើយនេះជារបៀបលេងហ្គេមហ្នឹងអ្នកគ្នាលេងស្រួលស្រួលទេកន្លែងនេះយើងយក item យើងលេងមើលយកញួរយកអីតាមខ្ញុំអ្នកគ្នាយកមួយណាយកទៅលេងសំខាន់លេងតន់រត់ប៉ះកវាតិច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 ទៅហើយនៅនាទីវិនាទីទី40វានឹងលេងប៉ះមេធំអ្នកគ្នាហៅថាមេធំវាខ្ញុំហៅមេធំវាអញ្ចឹងចាស់ខ្ញុំអត់ដឹងគេហៅមិនដែរយើងលេងទៅវាឲ្យរើស item up level up អីចឹងដើម្បីឲ្យយើងបាញ់ឈឺអញ្ចឹងហើយហ្គេមនេះមានអីសប្បាយមួយយ៉ាងដែរហើយខ្ញុំណែនាំអ្នកគ្នាឲ្យលេងដែរមួយថ្ងៃ10ហ្គេមជាង10ហ្គេមអីបានណាមកគ្រប់ mission វាប្រចាំថ្ងៃអ្នកគ្នាកុំលេងច្រើនពេកព្រោះអាហ្នឹងវាដកអត់ទៅបានច្រើនមែនទេអ្នកគ្នាកុំឲ្យយើងបាក់ទឹកចិត្តអីចឹងទៅយើងលេងតិចតួចតិចតួចគ្រប់ហ្គេមគ្រប់អីទៅខ្ញុំលេងហ្គេម B-Man ហងហ្គេម Speedman ហងហ្គេមផ្សេងផ្សេងទៀតណាគ្នាយើងសំចូលគ្នាយើងសំតិចតួចតិចតួចចូលគ្នាទៅយើងបានច្រើនហើយហ្គេមខ្ញុំលេងវាច្រើនណែនាំតែហ្គេមណាដកបានហើយស្រួលដកទេហើយដកចូល PayPal អ្នកគ្នាអាចមើលវីដេអូខ្ញុំបានវីដេអូខ្ញុំសិតតែវីដេអូវាច្រើនគឺវីដេអូដកលុយតែម្ដងអ្នកគ្នាដកលុយតែខ្ញុំអត់ដកបានច្រើនដូចគេទេព្រោះតែខ្ញុំចេញព្យាយាមចេញរាល់ថ្ងៃupdate ឲ្យអ្នកគ្នាមើលថាហ្គេមហ្នឹងវាដកបានហើយអត់បានអីយ៉ាងអ្នកគ្នាហើយខ្ញុំលេងមួយហ្គេមហើយខ្ញុំមកឆែកមើលគឺវាតែដកជោគជ័យទេហើយតិចទៀតអ្នកគ្នាប្រហែលតិចទៀតគឺវាផ្ញើសារលុយចូលហើយអ្នកគ្នាហើយនេះគឺកូដ invite របស់ខ្ញុំអ្នកគ្នា down តាម link ខ្ញុំដាក់ខាងក្រោមហ្នឹងទៅទទួលបាន1ដុល្លារភ្លាមភ្លាមអ្នកគ្នានេះហើយក៏មានគ្នាយើងអ្នកចូលតាមកូដ invite របស់ខ្ញុំដែរអ្នកគ្នាមើលតាមហ្នឹងទៅហើយខ្ញុំក៏អត់សូវមានអីច្រើនដែរអ្នកគ្នាឆែកមើលនឹង channel ខ្ញុំអ្នកគ្នាគឺខ្ញុំដកលុយរហូតអ្នកគ្នាហើយវីដេអូបញ្យលខ្ញុំមានប៉ុណ្ណឹងទេឥឡូវនេះ PayPal របស់ខ្ញុំខ្ញុំភ្លេចឆែកមើលគឺ20នាទីមុនវាលោតចូលហើយគឺ1ដុល្លារ11សេនអ្នកគ្នាមើលថ្ងៃទៅថ្ងៃទី30វេលាម៉ោងម៉ានម៉ោងម៉ានគឺវាមាននៅវិក័យប័ត្ររបស់វាអ្នកគ្នា PayPal អ្នកគ្នាមួយចំនួនប្រហែលស្គាល់ PayPal ហើយហើយនេះគឺជា channel របស់ខ្ញុំអ្នកគ្នាចង់ download game down អី។ អ្នកគ្នាដូចកំពុងមើលវីដេអូនេះហើយចុចខាងក្រោម description ហ្នឹងទៅនឹងឃើញ link game ហើយអ្នកគ្នា game មាន2 game Speedman និង game B-Man អ្នកគ្នា down មួយណាក៏បានដែរខ្ញុំណែនាំឲ្យអ្នកគ្នាលេងទាំងពីរហ្នឹងទៅដើម្បីគប់ហ្វាំគ្នាបានពីហ្គេមនេះតិចតួចតិចតួចបូកចូលគ្នាអ្នកគ្នាហើយនេះគេ link Telegram របស់ខ្ញុំអ្នកគ្នាមើលតាមហ្នឹងទៅ link Telegram ក្រុមហ្នឹងគឺមានគ្នាយើងខ្ញុំបើកឲ្យគ្នាយើងចែករំលែកគ្នា share code invite link អ្នកគ្នាលេងតាមចិត្តអ្នកគ្នាហើយអ្នកគ្នាចូលក្រុមអ្នកមួយទៅដើម្បីដឹងព័ត៌មានថែមខ្ញុំពេលខ្ញុំដកលុយខ្ញុំ upload ចូលក្រុមហ្នឹងមុនគេអ្នកគ្នាចង់ដឹងព័ត៌មានដកលុយអីកុំភ្លេចចូលហើយវីដេអូនេះមានប៉ុណ្ណឹងទេអរគុណអ្នកគ្នាដែលបានទស្សនាតាំងពីដើមរហូតដល់ចប់។